តោះនេះកញ្ជនជាទីមេត្រីសម្រាប់ព័ត៌មាននៅពេលនេះពាក់ព័ន្ធទៅនឹងក្រុមហ៊ុនបច្ចេកវិទ្យារបស់អាមេរិក Apple ត្រូវបានរៀបការមកថាតំណងជាដាក់លក់វែនតាស៊េរីថ្មីគឺ Vision Pro របស់ខ្លួននៅអំឡុងខែកុម្ភៈឆ្នាំ2024ខាងមុខ ក្រុមហ៊ុន Apple កំពុងជំរុញខ្សែសង្វាក់ផលិតកម្មផលិត Ventra Vision Pro ចំនួនថ្មីរបស់ខ្លួនជាមួយលម្អឿនកាន់តែលឿនជាងមុនហើយលេចឮដំណឹងថាក្រុមហ៊ុនដាក់លក់នៅអំឡុងខែកុម្ភៈឆ្នាំ2024ខែមកនេះនេះបើតាមការចេញផ្សាយរបស់សារព័ត៌មាន Reuters នៅថ្ងៃទី21ខែធ្នូឆ្នាំ2023 យោងតាមការចេញផ្សាយបានឲ្យដឹងថាប្រមាណសប្តាហ៍ចុងក្រោយនេះ Apple កំពុងតែមានញឹកខ្លាំងក្នុងដំណើរការផលិត Ventura Vision Pro ក្នុងប្រទេសចិនហើយក្រុមហ៊ុនក៏កំពុងតែបង្កើនល្បឿននៃការផលិតកាន់តែលឿនផងដែរដំណឹងនេះត្រូវបានប្រភពឲ្យដឹងថា Apple អាចនឹងសម្រេចគោលដៅផលិតកម្មរបស់ខ្លួនលឿនជាងការរំពឹងទុកសម្រាប់ដើមឆ្នាំ2024ហើយក្នុងនោះគេរំពឹងថា អាចនឹងបញ្ចាប់ការផលិតនៅដំណាច់ខែមករាគណៈការដាក់លក់ចាប់ផ្តើមនៅក្នុងខែគຸមខែម្ដងគូជម្រាបថាការផលិតទូកពុះនេះគឺដោយសារតែផលបានផ្ញើអ៊ីមែលទៅកាន់ software developer របស់ខ្លួននៅក្នុងថ្ងៃពុទ្ធស្ប្តាហ៍នេះឲ្យត្រៀមខ្លួនរួចជាស្រេចដើម្បីរៀបចំការវិធីប្រកាសចេញ Ventura Vision Pro នាពេលខាងមុខ បតាមប្រប័យការខែមីធូណា Vision Pro នឹងចេញមកក្នុងតម្លៃ3499ដុល្លារតម្លៃក្រៅស្រុកហើយតម្លៃអាចផ្លៃជើងរីបបន្ទ ائم ទៀតអាស្រ័យលើអត្រាប្រដោប្រាក់ទៅតាមបណ្ដាប្រទេសនានារួមទាំងប្រទេសកម្ពុជាយើងផងដែរ